ជំរាបសួរក៏ដូចជាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបគ្នាម្ដងទៀតហើយថ្ងៃនេះនាងខ្ញុំសូមលើកយកវិធីធ្វើបង្អែមបបរពោតដែលគ្រឿងផ្សំមានដូចជាចាឥឡូវបងប្អូនគឺយើងចាប់ផ្ដើមពូតខ្ទិះដូងសិនណាយើងពូតយកក្បាលខ្ទិះមកគឺយើងដាក់ទឹកបន្តិចដើម្បីងាយស្រួលយើងចុចចាឥឡូវយើងចាប់ខ្ទិះដូងក្បាលខ្ទិះហើយយើងចាក់វាយកមួយឡែកមកឥឡូវយើងចាប់ខ្ទិះចំម្ដងយើងចាំបាច់រួចរាល់ហើយអូខេចាឥឡូវយើងចាប់ផ្ដើមបកសំបកពោតមកយើងចាប់ដល់ហាន់ពោតកាត់យើងយកសក់វាចេញអស់បងប្អូនឥឡូវយើងបកយើងយកសក់វាចេញណាចាំបានលាងទឹកអូខេឥឡូវយើងចាប់ដើមហាន់ពោតយើងកាត់ដាក់នេះអូខេឥឡូវពោតយើងបានកាត់ហាន់ហើយអញ្ចឹងយើងយកដាក់ក្នុងឆ្នាំងតែម្ដងចាឥឡូវយើងចាប់ផ្ដើមដាំទឹកខ្ទិះដូងយើងដាក់ដាំអូខេចាឥឡូវគឺពោតរបស់យើងឆ្អិនហើយគឺពុំម្ដងទៀតគឺយើងចាប់ដាក់ម្សៅស្គមចូលខ្ញុំចង់ប្រាប់បងប្អូនថាម្សៅសាគូរបស់ខ្ញុំប្រើហ្នឹងគឺខ្ញុំបានត្រាំទឹក2ម៉ោងណាបងប្អូនយើងត្រាំទឹកទៅគឺងាយស្រួលក្នុងការយើងយកមកធ្វើបង្អែមជួយឆ្អិនលឿន
យើងទុកវាម្ដងទៀតដើម្បីវារីកយើងដាក់ស្ករត្នោតចូលយើងប៉ាំងមើលម្ដងទៀតណាគ្រាប់សាគូយើងរីកហើយអញ្ចឹងយើងដាក់ស្ករត្នោតចូលដាក់មកកាត់ព្រាកូរវាណាឲ្យវាលាយស្ករយកអត់តនេះទេចាំយើងកូរវាមកចាបងប្អូនឥឡូវបបរពោតរបស់នាងខ្ញុំគឺបានឆ្អិនហើយមុននឹងខ្ញុំគិតថាដាក់ម្សៅឆាដែរតែដល់ពេលរបស់ខ្ញុំគឺវាខាប់ល្អហើយចឹងខ្ញុំដាក់ឲ្យបងប្អូនដែលអត់ខាប់គឺយើងដាក់ម្សៅឆាកូរទឹកដាក់បន្តិចទៅឥឡូវគឺឆ្អិនរួចរាល់អាចញ៉ាំបានហើយ